បាទជាបឋមខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះខ្ញុំមានលំហាត់គណិតវិទ្យាមួយទៀតហើយដើម្បីចែករំលែកទៅអ្នកទាំងអស់គ្នាដែលគេសួរថាតើ e ស្វ័យគុណ e ស្មើនឹងប៉ុន្មានបាទលំហាត់នេះគឺមានលក្ខណៈប្លែកបន្តិចបាទគឺលក្ខណៈរបស់វាគឺ e ស្វ័យគុណ e ដែលយើងមិនធ្លាប់ឃើញពីមុនមកយើងធ្លាប់តែឃើញ e ស្វ័យគុណ2បាទអ្នកនរអគ្នាដឹងហើយ e ស្វ័យគុណ2គឺស្មើដក1បាទគឺ e ការ៉េហ្នឹងហើយ e ស្វ័យគុណ3គឺស្មើដក e ក៏ប៉ុន្តែលក្ខណៈលំហាត់មួយនេះគឺ e ស្វ័យគុណ e បាទគឺមានលក្ខណៈប្លែកបន្តិចអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរតាមដានរបៀបនៃការដោះស្រាយលំហាត់មួយនេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទអញ្ចឹងមុនដំបូងគឺគេមាន e ស្វ័យគុណ e ស្មើនឹងកោសនៃផៃលើ2បូកនឹង e សានីសនៃផៃលើ2ទាំងអស់នឹងស្វ័យគុណ e បាទគឺយើងមុនដំបូងគឺយើងត្រូវបំលែង e នេះដែលជាគោលនឹងគឺបំលែងវាទៅជាទម្រង់ត្រីកោណមាត្របាទគឺទម្រង់ត្រីកោណមាត្ររបស់យើងទៅជាកោសនៃផៃលើ2បូកនឹង e សានីសនៃផៃលើ2បាទយើងបំលែងវាទៅជាទម្រង់ត្រីកោណមាត្រគោលរបស់វានឹងបាទបន្ទាប់មកគឺយើងបាទសរសេរបាទគោលរបស់វាទៅជាទម្រង់ exponential បាទគឺ e ស្វ័យគុណ e ផៃលើ2ដែល1គឺជាម៉ូឌែលនៃចំនួនកំ pl ិចខាងលើហ្នឹងបាទហើយដោយសារតែមេគុណរបស់វាមួយអញ្ចឹងយើងមិនចាំបាច់ដាក់ទេហើយផៃលើ2នេះគឺជាអគុយម៉ង់នៃចំនួនកំ pl ិចបាទហើយស្វ័យគុណ e បន្ទាប់មកតាមបាទលក្ខណៈនៃស្វ័យគុណអញ្ចឹងយើងអាចគុណ e និង e នេះចូលបានអញ្ចឹងគេបានអើស្វ័យគុណផៃលើ2គុណនឹង e ការ៉េបាទតែដោយ e ការ៉េរបស់យើងគឺស្មើនឹងដក1បាទអញ្ចឹងគេបានអើស្វ័យគុណដកផៃលើ2បាទនេះគឺជាចម្លើយបាទអញ្ចឹងដូចនេះ e ស្វ័យគុណ e គឺស្មើនឹងអើស្វ័យគុណដកផៃលើ2បាទនេះគឺជាការកណនាបាទស្វែងរក e ស្វ័យគុណ e បាទគឺឃើញអើស្វ័យគុណដកផៃលើ2បាទដែលលក្ខណៈមួយនេះគឺរឿងផ្លែកបាទគឺចំនួនកំ pl ិចហើយស្វ័យគុណក៏ជាចំនួនកំ pl ិចបាទអញ្ចឹងបងប្អូនអរគ្នាអាចយល់បានហើយនៅដំណោះស្រាយលំហាត់មួយនេះអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាបើសិនជាឆ្ងល់ត្រង់ចំណុចណាអាចខមមិនសួរខាងក្រោមហើយបើសិនជាមានលំហាត់ណាឆ្ងល់អាចបាទខមមិនខាងក្រោមខ្ញុំបាទនឹងព្យាយាមដោះស្រាយជូនទៅអ្នកទាំងអស់គ្នាបាទសូមអធិស្ឋាននៅរាល់កំហុសខុសឆ្គងនៃការបញ្យលរបស់ខ្ញុំបាទខុសឆ្គងត្រង់ចំណុចណាបាទសូមអធិស្ឋានហើយបាទអាចរៀនធ្វើលំហាត់នឹងសារឡើងវិញឬក៏អាចបាទមើលវីដេអូហ្នឹងឲ្យយល់ទៅហើយកុំភ្លេចជួយ Subscribe Channel ខ្ញុំបាទផងដើម្បីទទួលបាននៅចំណេះដឹងគណិតវិទ្យាថ្មីថ្មីពី Channel ខ្ញុំបាទគឺ Channel ProMath បាទដែល
ផេករបស់ខ្ញុំបាទគឺផេកតោះរៀនគណិតវិទ្យាហើយបាទបើសិនជាមានចម្ងល់ត្រង់ចំណុចណាអាចឆាតសួរតាមផេករបស់ខ្ញុំបាទក៏បានដែរបាទសូមអរគុណសូមជម្រាបលា